គមីសុបងបងនេះគឺជាតម្លៃហាងចេញមាននៅថ្ងៃទី19ខែធ្នូឆ្នាំ2022មានការមានពរមានថ្មីដែលតក្កទៅជាមួយតម្លៃមីតម្លៃមីនៅក្នុងមួយជីគឺ217ដុល្លារ .5 បើក្នុងទំលំងគឺ2175 .59 ក្នុងតម្លៃអោនគឺ1790 . 20តកតងជាមួយនឹងតម្លៃមាននឹងមានភៀបចម្រងចម្ការបន្តពីធនាគារកេណាឬក៏លោក Powell នឹងបានចេញការនិយាយមួយតកតងជាមួយនឹងការតម្លើងអត្រាការប្រហើយបើយើងមើលពី Signo របស់វាដូចជាมันធ្លាក់ប្រមាណទេនៅក្នុងរយៈពេលប្រមាណថ្ងៃបន្ទាប់ពីការប្រកាសរបស់ Fed គឺវិធិដ្ឋនៅក្នុងចន្លោះ1794 ហើយថ្ងៃនេះវាធ្លាក់មក17កញ្ញាគុតហើយម្សិលមិញគឺ17កញ្ញា2ម្សិលមិញមួយថ្ងៃគឺ17កញ្ញា3គឺធ្លាក់តិចបន្តិចប៉ុន្តែយើងឃើញសេចក្តីប្រកាសរបស់ Fed ដែលនឹងផ្ជាយាមតម្លើងអត្រាការប្រាក់ថ្មីក្នុងចន្លោះប្រហែលជា75%នៃ75 bps ឬក៏0.75ហ្នឹងបន្ទាប់ពីការតម្លើងអត្រាការប្រាក់ថ្មីថ្មីលោក Powell ក៏មានប្រសាសន៍ថាវាលែង ឬជាចម្ងល់ឬកការខ្វាយខ្វល់អំពីបញ្ហាតើអត្រាការប្រាក់ហ្នឹងវាឡើងដល់កម្រិតណាឬបធិធនៅក្នុងកម្រិតណាអ្វីដែរត្រូវធ្វើហ្នឹងឬក៏វាលឿនយ៉ាងណាអ្វីដែរធ្វើត្រូវធ្វើគឺមានគោលដៅតែមួយគត់គឺដំឡើងអត្រាការប្រាក់ហើយការដំឡើងអត្រាការប្រាក់ហ្នឹងនឹងនឹងធ្វើ ឲ្យអតិផរណារបស់ខ្លួនមានការបដិញ្ញាឲ្យធ្វើអតិផរណារបស់ខ្លួនធ្លាក់មក2%នៅក្នុងឆ្នាំ2024អញ្ចឹងនៅក្នុងចន្លោះឆ្នាំ2023នេះ Fed មានកៅការក្នុងការតំលើងអត្រាការប្ររបស់ខ្លួនហើយនឹងមានចិត្តរបស់ក្នុងការរក្សាអតិផរណាយើងអដឹងថាអ្វីដែលជាសំខាន់ទេប៉ុន្តែការថ្លែងការរបស់គាត់ អត់តើតើបែបនេះវានឹងធ្វើឲ្យគេយល់ឃើញថាតម្លៃមាសនឹងស្ថិតនៅក្នុងភាពច្របូកច្របល់មួយក្នុងយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកហើយវានឹងអាចរុញជាងក្នុងរយៈនេះគឺរុញតម្លៃមាសស្ថិតនៅក្រោម1800ដុល្លារនៅក្នុងមួយអោនបន្ទាប់ពីការដំណើរការប្រាក់ហើយអ្វីដែលគេ ពឹងគេឃើញថាមាសគឺឋិតថេរនៅក្នុងភាព resisting មានថាក្នុងភាពប្រឹងប្រតឹងនៅក្នុងកំឡៃមួយល្អនៅឡើយទេចាំមើលការការថ្លៃការនេះបាននឹងធ្វើឲ្យមាសធ្លាក់ក្រោម1700ដុល្លារឬក៏នៅក្នុងចន្លោះទីត្នាមួយអាចនៅក្នុងដើមខែកុម្ភៈយ៉ាងណាមិញភាព possessive នៃការនៃភាពបច្ចុប្បន្ននៃការធ្លាក់ចុះនឹងតំណងជានឹងអាចមានប្រសិនបើ ការដំណើរអត្រាការប្រាក់ឬក៏កោការនយោបាយថ្មីថ្មីរបស់ Fed ក៏ដាក់ចេញទៅវាមានប្រសិទ្ធភាពទៅលើអតិផរណាហើយវិជាការបញ្ញាចិត្តខ្លាំងមួយតែម្ដងដែលយើងកម្រឃើញថាអឺគេហៅស៊ីលែងកើតរឿងចំណាញ់ណាព្រោះការឲ្យអត្រាការប្រាក់គឺក៏វាមានមំណុលច្រើនណាស់ទៅលើໂຕនេះដែរគឺបណ្ដាគឺបានបជាអីគឺអត់ខ្វល់ទេអត្រាការប្រាក់ដែរគេបានទូទ្យាគឺក្នុងចន្លោះ 5%ឬក៏5.5%របស់ធនីកិកណ្ឌាលទំនងទំនងគឺមានការផ្លាស់ប្ដូរមួយចំនួនដែរយើងនឹងរងចាំមើលតែទាំងអស់គ្នាសម្រាប់កម្រិតរំលាយមាសនៅក្នុងពេលបច្ចុប្បន្នដែលគេនឹងមើលឃើញគឺវិថិតនៅក្នុងចន្លោះ1750ដុល្លារនៅក្នុងមអោនឬក៏វាអាចឡើងខ្ពស់នៅក្នុងចន្លោះ 1840ដុល្លារក្នុងអាអនប៉ុន្តែបើសិនក្នុងករណីវាធ្លាក់ចុះមកវិញគេឃើញមានថិតនៅក្នុងចន្លោះ1775ដុល្លារទៅដល់1715ដុល្លារក្នុងអាអនគឺធ្លាក់គួរសមដែរយងមានតែរងចាំមើលទេថាតើតម្លៃមាននឹងមានទៅជាយ៉ាងណាបន្ទាប់ពី ការថ្លែងការនឹងមកហើយក្នុងកំដុងពេលខែមករាដល់ខែកុម្ភៈយើងនឹងឃើញការផ្លាស់ប្ដូរនៃតម្លៃមាសហើយក្នុងខែកុម្ភៈនេះឯងទៀតការតម្លើងអត្រាការប្រាក់ដែលនឹងហក់ទៅដល់0.75ឬក៏បែបហ្នឹងយើងក៏នឹងនឹងនឹងដល់អ្នកនាងសូមចុច Subscribe ទៅលើ Channel ប្រសិនបើបងប្អូនយល់ថាព័ត៌មាននេះមានប្រយោជន៍សម្រាប់បងប្អូនសូមអរគុណសូមជម្រាបលា